តមេចង់ចាំចាំអង្គុយធ្វើមុខមីមៀងព្រោះអីលទ្ធផលបានចេញមកហើយគឺឈ្មោះ Kelly K E W L N Y ទៅរៀនដប់ថាក់តែខ្ញុំមិនខ្វល់ឡើយព្រោះអីពួកខ្ញុំដើរលេងមិនដែរស្អយដែរស្គាល់ឡើយពាក្យថាអត់សុខតែមកពួកម៉ាក់គុំនៅសំសុខធ្វើមុខធុញថប់ខ្ញុំមិនទៅរៀនបង្ហំម៉ូតូទៅតាមសួនច្បារគិតឡើយណាថាខ្លួនជាស្រីដល់ពេលចេះស្ទាត់យើងនៅអនុវត្តអូសល់កម្ពៀមកដល់ពមៀងគ្រោះថ្នាក់ខ្ញុំចាក់ពីលើម៉ូតូស្រួលត្រឡប់ត្រឡិតបកកាច់បកិនពេញខោ